សម្រាប់គ្នាណាដែលមានបំណងចង់ចាប់យក skin Legend Fanny គ្នាអាចមកមើលកន្លែង event daily recharge ហ្នឹងបានណាដោយ event daily recharge ហ្នឹងគឺជា event មួយដែលយើងធ្វើការ recharge ដើម្បីយក ticket បន្ថែមហើយកន្លែង event ហ្នឹងគឺគេតម្រូវយើងធ្វើការ recharge ចំនួន100ពេជ្រឲ្យគ្រប់8ថ្ងៃទៅគឺយើងនឹងទទួលបានដល់ទៅ6 ticket បន្ថែមណាអញ្ចឹងចាប់ពីថ្ងៃទី8ខែ3ហ្នឹងទៅគឺគ្នាយើងធ្វើការ recharge ពេជ្រជារៀងរាល់ថ្ងៃមួយថ្ងៃ100ពេជ្រថ្ងៃ100ពេជ្រទៅឬមកក៏ដាក់ជា weekly pass មួយក៏បានគ្នាយើងបើសិនគ្នាយើងដល់ទៅត្រូវ recharge ពេជ្រកន្លែងណាទេអ្នកគ្នាធ្វើការមក recharge ពេជ្រនៅ website ខ្ញុំបានដោយគ្នាយើងយកអាកញ្ចប់110ពេជ្រនេះតម្លៃវាត្រឹមតែ170សេនទេបើមិនចឹងទេអាចដាក់ជា weekly pass មួយក៏បានដែរដែល weekly pass មួយគឺតម្លៃ149អញ្ចឹងណាអញ្ចឹងគ្នាធ្វើម៉េច recharge ឲ្យគ្រប់8ថ្ងៃទៅគឺនឹងទទួលបាន ticket ចំនួន6 ticket បន្ថែមហើយហើយបើគ្នាគិតថាខ្ញុំខ្ជិលអង្គុយ recharge មួយថ្ងៃមួយថ្ងៃមួយបងគឺខ្ជិលខ្លាំងមែនតើអញ្ចឹងគឺគ្នាអាចធ្វើការ chat ចូល page ក៏បាន chat មក Telegram ក៏បានហើយខ្ញុំធ្វើការដាក់តាម schedule គ្នាយើងមួយថ្ងៃមួយថ្ងៃមួយឲ្យអញ្ចឹងណាហើយខ្ញុំគិតតម្លៃតាមនោះអញ្ចឹងទៅតែសូមបញ្ជាក់ដាក់ពេជ្រឲ្យឬគិតថ្លៃសេវាដាក់ពេជ្របន្ថែមទេគឺខ្ញុំគិតតែថ្លៃតម្លៃពេជ្រដែលអ្នកគ្នាចង់ដាក់ណាចឹងដូចតែនិយាយតែតែអញ្ចឹងមកគ្នាខ្ជិលដាក់ហើយចង់ដាក់កន្លែងហ្នឹងមួយថ្ងៃមួយថ្ងៃមួយដើម្បីយក ticket ហ្នឹងគឺគ្នាអាចធ្វើការ chat ចូល page ឬមកក៏ Telegram នឹងធ្វើការតម្លាក់ link នៅក្នុង comment នឹងក្រុមហ្នឹងបានអញ្ចឹងអាកន្លែង event daily recharge ហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយសម្រាប់ event មួយទៀតនេះគឺជា event លក្ខណៈបែបទិញ ticket ដើម្បីយកកូដផ្សងសំណាងណាកន្លែងហ្នឹងក៏វារៀងចំណេញដែរគ្នាអាចធ្វើការទិញ ticket នៅក្នុង event mega draw 4ដងហ្នឹងទៅគឺគ្នាយើងនឹងទទួលបានលេខកូដមួយដើម្បីផ្សងសំណាងទទួលបានពេជ្រដល់ទៅ10000ពេជ្រអញ្ចឹងអាហ្នឹងគឺវាពឹងលើសំណាងគ្នាយើងទេហើយ ticket នៅក្នុង event កន្លែងហ្នឹងគឺមាន ticket ខ្លះគេ discount ទៅនៅសល់ទៀងថោកហើយ ticket ខ្លះគឺតម្លៃវាស្មើនឹងតម្លៃដើមដែលយើងចាប់នៅក្នុង event ទូទៅណាអញ្ចឹងគ្នាយើងអាចមើលតាមហ្នឹងបានអាណាចំណេញគឺទិញអាហ្នឹងទៅតែដូចខ្ញុំអីក៏ខ្ញុំសម្រេចចិត្តហើយថាខ្ញុំនឹងចាប់យក skin Fanny អញ្ចឹងខ្ញុំបានធ្វើការទិញគ្រប់កញ្ចប់ទាំងអស់ហ្មងដើម្បីយក ticket ទៅមកចាប់អញ្ចឹងណាOK អញ្ចឹងដោយសារតែខ្ញុំធ្វើការ recharge ពេជ្រហើយធ្វើការទិញ ticket មិញនេះឥឡូវនេះខ្ញុំទទួលបានដល់ទៅ15 ticket អញ្ចឹងខ្ញុំនឹងធ្វើការយកមកបើកឲ្យគ្នាយើងមើលណាថា15 ticket នេះតើបានប្រមាណ point ហើយបាន item អីខ្លះចឹងទៅអញ្ចឹងគ្នាអាចមើលតាមវីដេអូនឹងបាន account ខ្ញុំបើកទៅគឺអត់សូវជាហេងអីប្រហែលទេបើកទៅគឺបានតែ point មកតែ skin តែតែទេអញ្ចឹងអា skin តែតែហ្នឹងវាក៏បាន convert ទៅជា point ណាហើយដំណឹងល្អសម្រាប់គ្នាយើងណាដែលមាន skin ច្រើនគឺគ្នាយើងអាចនឹងមានឱកាសទទួលបាន point លឿនដោយសារតែពេលដែលយើងបើកបាន skin តែតែវានឹងធ្វើការបំលែងអា skin ទាំងអស់ហ្នឹងទៅជា point ដើម្បីដល់យក skin Fanny អញ្ចឹងណាអញ្ចឹង15 ticket មួយនេះគឺខ្ញុំទទួលបានដល់ទៅ200 point ជាងគ្នាយើងអញ្ចឹងនៅខ្វះតែ1300ទៅ1400 point ទៀតគឺខ្ញុំនឹងទទួលបាន skin Fanny មួយហើយសម្រាប់គ្នាដែលចង់បាន ID tag ព័ត៌មានគឺគ្នាអាចចាប់ពីថ្ងៃហ្នឹងទៅបានតែបើគ្នាយើងណាដែលអត់ប្រញាប់ទេហើយចង់អស់ពេជ្រតិចគឺគ្នាអាចធ្វើការចាប់ថ្ងៃមួយទៅហើយបូករួមជាមួយនឹង ticket លើកទី1ជាមួយនឹង ticket លើកទី2ទៅគឺគ្នាយើងចាយពេជ្រអស់តែបន្តិចទេសម្រាប់ខ្ញុំគឺខ្ញុំចាប់ថ្ងៃមួយគ្នាដោយសារតែវាជាងចំណេញជាងបើយើងចាប់ភ្លាមភ្លាមវាហើយណាក៏អស់10000ពេជ្រជាងដែរអាចនឹង11000 12000ពេជ្រហ្នឹងគ្នាយើងហើយសម្រាប់គ្នាណាដែលចង់ចាប់ភ្លាមភ្លាមក៏ដោយឬមកក៏ចាប់ថ្ងៃមួយក៏ដោយចាំ ticket ក៏ដោយគឺគ្នាអាចធ្វើការបណ្ដាក់ពេជ្រនៅ website ខ្ញុំបានដែលពេជ្រក្នុង website ខ្ញុំហ្នឹងគឺតម្លៃធូរថ្លៃទេយើងអាចចូលទៅមើលបានណាខ្ញុំនឹងធ្វើការតម្លាក់ link website របស់ខ្ញុំនៅក្នុង comment នឹងក្រោមបើមិនចង់ទេគ្នាអាចធ្វើការចូលតាម link ដែលមាននៅក្រោម profile page នៅ website បាន OK ដល់នេះអញ្ចឹងគេថាវីដេអូយើងនឹងមានតែប៉ុណ្្នឹងទេអរគុណដល់អ្នកគ្នាដែលបានទស្សនាវីដេអូនេះពីដើមដល់ចប់។